1 2 3បានអីគេ1 2អត់យំទេអត់យំទេទុកឲ្យម៉ាមីបានអត់លុយសងអីនឹងឥឡូវជួយយកឲ្យទូនមើលទៅមើលកដោអីនឹងចៅអត់ជុំទេអត់ទៅសាលាទៀតណាកដោអូននេះណាទៅនេះនេះនឹងតាំងកោអូនហ្នឹងហ៎នឹងហ៎ monkey ហ្នឹងហ៎កដោអូនណាជួយ fair ណាកដោអូននេះនេះស្ដាយអត់ទាន់បាំងមើលចាំតបៅនៅផ្ទះមែននេះគេតាងនោះអាយអូនតាងនោះអូតាងលោកតាងនោះអែលហ៎បាទទឹកនោះណាអូននោះអញ្ចឹងហ៎នឹងលោកតាអីតាងអែហ្នឹងតាងអែឲ្យស្គាល់ខ្លួនអូនមែននំណាខ្ញុំតានំមែនហ៎ដឹងមកវិញឡងមកវិញឡងបាយវិញឡងអូមែននេះបងបងទៅបែបងខ្ញុំគេដៅគេស្វាតောင်းកោកណាត់ទេអើណានខ្ញុំទីអត់ទេដៃបងវិញដៃបងវិញខឹងមកជាគេនឹងទៅលោមកបងហ្វែនតាទៅមកជាគេឈ្មោះជីឡានមក2អ្នកអូ2អ្នកដុបបកកើតបាទឥឡូវដល់វគ្គបើកកដោហើយចាំមើលអូនចាប់បានអីគេណោះអីគេណោះនេះមកចុះខោមកចុះខោមកស្រួលអើទៅសាលាទៅចៃសាអ៊ីសាអ៊ីសាអើនេះអ៊ីសាសាអោយអើនេះអត់ទេអូនអូនអោយតាអញ្ចឹងហ៎មកអូននេះអញ្ចឹងហើយដៃអូនកាន់អីនោះទុកចុះសិនទៅទុកចុះសិនទៅបើកកដោសិនអីគេណោបាយបាក់ស្កុតមើបាក់ហូដាមចាំចាំបាក់ណាបងបែមណាបាយណាកដោកដោទៅទៅស្លាផ្លេចបន្តិចអូថ្នាក់ថ្នាក់ធំគេចាប់ចាប់ដល់កដោទេយោតាកដោបងបែមនឹងកកនឹងកដោបងបែមបាក់តាមកបាននេះមកបាក់អូបាក់មកអត់មើល1 2 3បានអីគេ1 2 3អាមកយកបាននេះមកបានអីបានមកយាយមើលអីទុនមើលអមៀនអីទុនមើលទីមើលក៏ដោអីនោះអងឥឡូវទុនមើលទីមើលអានឹងក៏អានឹងធ្វើម៉េចកដោអូនចាប់បានតើមានអីអាឡូវកដោនឹងទុកឲ្យម៉ាមីបានអត់អត់យំទេអត់យំទេទុកឲ្យម៉ាមីបានអត់លុយសងអីនឹងអាឡូវជួយយកឲ្យទូនមើលទៅយកកដោអីនឹងចាអត់ជុំទេអូនឯងអត់ទៅសាលាទៀតអើយមានអីណែនេះកដោល្អទាំងអីនឹងល្អតាល្អតាល្អតាណាកុំនេះ3ណាអញ្ចឹងឥឡូវនេះអានេះមើលនេះមើលប៉ាប៉ាប្រាប់បីហ្នឹងណាមួយនេះឲ្យលីតាមួយនេះឲ្យម៉ាមីមួយនេះឲ្យមីងកេតបានអត់បានទេអូខេតើឥឡូវយកឲ្យលីតាមកយកឲ្យលីតាកូនណោះនេះបងអូនអូននឹងកដោអូនឲ្យមកឲ្យកដោអូនឲ្យវិញកដោអូនឲ្យលីតាអូនឲ្យម៉ាមីកុំសើច
អឡូវកដោនឹងអូនចាប់បានពីសាលាទៅអត់អញ្ចឹងកដោនឹងតុកតាស្អីអូនអត់ចេះលេងទេអត់ចេះលេងអូនចេះលេងឡើយអូនលេងមួយណាអូនេះមាននេះមានតាគៀបគ្នានេះនេះអមូមានតាគៀបគ្នានេះគេសុំមានតាគៀបគ្នានេះអូឡើយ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 ចាឡើយមកប៉ាប៉ាសួរអូនមួយណាម៉ាមីនាងម៉ាមីអឺនាងម៉ាមីនេះមួយណានេះម៉ាមីជុំនេះណាគេបងអូនអត់ទេជួយឲ្យប៉ាប៉ាសួរសិននេះអឺលីតាឬក៏មីកេតមួយណាមីកេតមួយណាលីតានេះមកតានេះមីកេតនេះលីតាអូអញ្ចឹងនេះលីតាហើយនេះមីកេតនេះបងម៉ាមីតោះឥឡូវអូនអូនយកតើអូនយកឲ្យចុះតើយកឲ្យយកលីតាតើយកលីតាមុនគេអានេះងើបយកទៅឲ្យសុខួនអឺចឹងលីតាជុំស្រឡាញ់ទេណាស្រឡាញ់អត់ស្លាញ់អត់បោះចឹងទេអត់មានបោះចឹងទេយកឲ្យដល់ដៃបាទខ្ញុំស្លាញ់ស្លាញ់ហ៎ស្លាញ់អត់ទេអត់ធ្វើចឹងឲ្យដល់ដៃគុនយកឲ្យហេមីហើយអឺមេរីគ្រីស្មាស់លីតាឲ្យសុបួរគ្រីស្មាស់អត់មានបោះចឹងទេលើកឲ្យឲ្យសុបួរហ៎មេរីគ្រីស្មាស់លីតាហាមអូនឲ្យអូអូនឲ្យលីតាអូនឲ្យលីតាមេរីគ្រីស្មាស់មេរីគ្រីស្មាស់មេរីគ្រីស្មាស់យេមេរីគ្រីស្មាស់ដល់ឥឡូវណាបោះមីកេតយកឲ្យមីកេតតាអូនេះគេមានមួកគេទៀតណាអ្នកមកគេនេះគេល្ងាតែគេពាក់មកតែគេពាក់មកនេះនេះនេះមកអីមានគេទេចាអីមានគេសុយចាំអូមានគេមានមួកទៀតខែល្ងាហ៎នឹងហ្នឹងហើយតែយ៉ាងគេទៅស្អាតតែយ៉ាងគេណាគេស្អាតណាគេស្អាតអានេះបងលីតាអូនឲ្យហ៎ហើយឲ្យកូនចាំមកអាហើយសួរថាពេកឲ្យថាមកទៀតមេរីអឺចាំសំមួយទៀតចាំអានេះមកខ្ញុំដែរគេមកដោះហិចមកខ្ញុំចង់ព្រាមហ្មងស៊ីគេនឹងគីវធូនុំនុំជិះមិនបានច្រើនអូនយករបស់គេហីមែនតោះមែនទេហ៎អាកដោនោះមានពីរតាជិះមិនបានមានពីរគេមានមួយគ្រប់គ្នាអូគេឲ្យអូនណាឆ្លើយពីរអញ្ចឹងឲ្យពីរអូខេចឹងអាតុកតាមួយទៀតចាំពេលមកមីមកចាំឲ្យណាវិញមកដល់ឲ្យណានេះឲ្យបងហ្វេមអានអត់ចដោនោះឲ្យបងហ្វេមអានអត់តែយកបងហ្វេមសិនយកបងហ្វេមសិនមេរីគ្រីស្មាស់ហ្នឹងចាឡើយយកមកខៀវបងហ្វេមអត់ចាមកណែណាម៉ាមីណាម៉ាមីណាណាលីតាមួយណាម៉ាមីមួយណាលីតាណែលីតាបងម៉ាមីដល់ហ្នឹងម៉ាមីហ្នឹងម៉ាមីទុកម្ដងទុកឲ្យម៉ាមីពេលម៉ាមីមកហ្នឹង